អ្នកណាគេដៀលអ្នកស្រែសបល់អ្នកស្រែមិនឈ្នះអ្នកក្រុងឲ្យតែមើលទៅខ្មៅព្រីព្រាកគឺថាបាញ់គ្នាទៅរកអ្នកជនបទតែម្នេះវិញមកឲ្យមើលសបល់អ្នកតាមស្រុកតាមភូមិបើថា brand ណាភាសាមិនចេញទុកឲ្យ brand មីសអ្នកភាសាម្ដងមើលអាវប្បធម៌ដៀលអ្នកស្រែហ្នឹងបងស្រីគាត់អ្នកលក់ក្តាមខ្ចងឯណាអ្នកទាំងអស់គ្នាហើយមើលតការងារគាត់ទៅមមាញឹកខ្លាំងណាស់តែគ្រាន់តែថាអ្នកគេស្រឡាញ់ស្បែកគេនៅតែមានពេលវេលាថែទាំស្បែកអញ្ចឹងមុខរបរគាត់នេះមិនត្រឹមតែហត់ទេទាំងអស់គ្នាអើយត្រូវប្រឡាក់ត្រូវធំក្លិនខ្លួនទៀតតែកុំឲ្យតែមើលសាច់ពីខាងក្នុងនេះចាអ្នកណាតែមើលដឹងហើយបើមើលសភាពខាងក្រៅទាំងអស់គ្នាអត់បានលាត់ដៃលាត់ជើងគាត់មើលគឺមើលមិនដឹងតែគាត់សដល់ថ្នាក់ហ្នឹងទេចាលក់អីក៏ដោយសំខាន់គេមានលទ្ធភាពប្រើលេមីហ៎និយាយអស់ចាស់ទាំងគ្នាត្រូវចាំនៅក្នុងសង្គមនេះមិនថាអ្នកទិញអីវ៉ាន់ថោកឬអ្នកទិញអីវ៉ាន់ថ្លៃទេគឺចង់បានអីវ៉ាន់ល្អយកទៅប្រើប្រាស់ដូចគ្នាហើយអ្នកដែលប្រើលេមីខ្ញុំជឿជាក់ហ្មងតតែគាត់ដាក់ចិត្តដាក់កាយជឿទុកចិត្តខ្លាំងណាស់បានគាត់ហ៊ានទិញប្រើមូលហេតុអីបានខ្ញុំហ៊ាននិយាយចឹងហ៎អ្នកទាំងគ្នាអ្នកខ្លះគាត់មានរបរត្រឹមធ្វើស្រែធ្វើចការទេហើយបងស្រីមួយនៅកាចេះដែលខ្ញុំបានជួបគាត់លក់តែមួយជូរលក់របស់របរគ្រឿងបន្លែប្លុកធម្មតាតែគាត់ថានៅតែតស៊ូប្រើ brand មីសដោយសារមូលហេតុអ្វីគាត់ប្រើទៅស្បែកគាត់អត់ចេះមានបញ្ហាសម័យនេះហើយទាំងអស់គ្នាលេដែលធ្វើឲ្យស្បែកសគឺមានច្រើនរាប់ពាន់រាប់ម៉ឺន brand បើគ្រាន់តែសអត់មានអីពិបាកទេតែសំខាន់អាមួយណាខូចស្បែកមុននិយាយចេះទៅអញ្ចឹងមិនថាមកដល់ពេលនេះទាំងអស់គ្នាមិនបាច់ឆ្ងល់ហេតុអីបាន brand ខ្ញុំឈរជើងបានយូរទាំងដែលតម្លៃនិងគុណភាពខ្ញុំអត់ដែលមានការរង្គោះរង្គើការលក់របស់ខ្ញុំពីមួយឆ្នាំទៅមួយឆ្នាំមានតែកើនឡើងហើយបើគេមិនជឿទុកចិត្តហើយបើគេមិនឲ្យតម្លៃលើ brand នេះទាំងអស់គ្នាជឿជាក់ដែរអីថាមកកំប៉ុង30ដុល្លារហើយនៅមានអ្នកប្រើមកដល់ពេលបច្ចុប្បន្ននេះហើយមិនមែនចំណុះ1គីឡូ2គីឡូទេណាទាំងអស់គ្នាចំណុះ400ក្រាមប៉ុន្តែខ្ញុំហ៊ានធានាដាក់ជីវិតថាទាំងអស់គ្នាបានសាច់លេដែលថ្លៃពិតប្រាកដវត្ថុធាតុផ្សំល្អចំល្អមិនមកយកអីវ៉ាន់ថោកមកបន្លំថ្លៃទេជឿទុកចិត្តបានម្ចាស់ brand មីសហើយទាំងស្រីទាំងប្រុសចាគឺប្រើ brand មីសទាំងអស់ចាឃើញនៅកលៀតជើងនោះដូចមានស្រាប់ទឹកដោះពពែខ្ញុំក៏មិនច្បាស់ថាអើតើគាត់ប្រើអីគ្រប់មុខដែរទាំងអស់គ្នាពីព្រោះថាបើគាត់ថតតែពីរមុខហ្នឹងខ្ញុំគិតថាប្រហែលជាគាត់ប្រើស្រាប់ទឹកដោះពពែហើយនឹងអុកមីសហើយមិនថាវីដេអូនេះគឺខ្ញុំយកមកពីគេដែរទេហើយបើធៀបឲ្យចំណាទាំងអស់គ្នាគិតមើលអ្នកដែលគាត់រកស៊ីបានលុយដោយលំបាកមុននឹងថាប្រើផលិតផលអីមួយគឺគាត់គិតបើសិនជាផលិតផលអត់មានគុណភាពអីណាគាត់មកតស៊ូប្រឹងប្រែងអីមកប្រើដល់កម្រិតតាមតែដឹងទាំងអស់គ្នាគាត់ប្រើមកចូល3ឆ្នាំហើយមិនមែនទើបតែប្រើទេហើយសាច់នេះគឺម៉ត់ខៃស្អាតរហូតតែកន្លែងទាស់គ្មានហើយនឹងមែនក៏មើលងាយសោះវើយអ្នកស្រែណាតាមស្រុកតាមភូមិអីតិចច្រឡំទៅមើលងាយប្រយ័ត្នគេបបួលវាស់សាច់មួយស្មើហើយតាមតែដឹងមកនៅពេលដែលគាត់ប្រើប្រាស់លេយូរទៅទាំងអស់គ្នាចាសូម្បីតែសាប៊ូកក់សក់សេរីថ្មី10ធំនេះក៏គាត់ប្រើប្រាស់ដែរនិយាយទៅ fan មីគឺតាមហ្មងទាំងអស់គ្នាចាគិតមើលមើលស្កាត់ទៅដល់ប្រពែក៏ទៅតែចេញមែនធម្មតាចំពោះ brand មួយតែគេប្រើមួយមុខល្អគេតាមទៅប្រើផ្សេងទៀតដូច្នេះហើយខ្ញុំបង្កើតមកច្រើនមុខដោយសារតែ fan មីគឺបែបហ្នឹងមានន័យថាគាត់ចង់ប្រើអីវ៉ាន់យើងសັບគ្រប់មុខហើយមករយៈនេះគឺផ្ទុះ feedback សក់វែងវែងហៀហៀចកេះអ្នកទាំងអស់គ្នាអញ្ចឹងបានខ្ញុំដឹងថានួតសក់ហើយនឹងរូបមន្តកក់សក់នេះខ្ញុំវាមិនឆ្ងល់ទេហេតុអីបានមិនសូវធ្វើទីផ្សារប៉ុន្តែគាត់ថាវាផ្ទុះវាលក់ដាច់យ៉ាងយ៉ាងចូលដល់លក្ខណៈលក់ដាច់មិនបាច់ប្រឹងណាទាំងអស់គ្នាហើយមើលសក់គាត់ហើយអូយហើយនេះអត់បានគៀបអត់បានកឹបផងណាអូយសាច់ក៏សសក់ក៏ស្អាតលោកព្រះហើយលោកព្រះបើថាគាត់ឃ្លុំគាត់ពាក់មួកមិញហ្នឹងទាំងអស់គ្នាមើលមិនធ្លុះមិនថាមនុស្សយើងកុំឲ្យមើលពីសបកក្រៅចាំតែគេបញ្ចេញម្ដងគឺថាបែកភ្នែកចាហើយសក់គាត់ទៅតែកាត់មករយៈពេលដែរទេដល់តែប្រើចូល3ឈុតមានណាហៀចកេះបដ ாய் ចាមានណាចង់ដល់កលៈជើងហើយសលំដាប់នេះអត់ទាន់ប្រើស្ដាច់វីតាមីនស្លេកផងណាទាំងអស់គ្នាហើយខ្ញុំឲ្យទាំងអស់គ្នាជួយសម័យខ្ញុំឧទាហរណ៍ថាបើគាត់ប្រើស្ដាច់វីតាមីនស្លេកបូកជាមួយនឹងអុកមីហើយបន្ទាប់មកគាត់ apply នៅលើស្បែករបស់គាត់ភ្លាមភ្លាមហ្នឹងចាហើយទាំងអស់គ្នាសម័យមើលមើលតើសាច់របស់គាត់ចេញទៅជាយ៉ាងណាហើយមួយទៀតតើនៅពេលដែលគាត់ប្រើវាមួយអាទិត្យម្ដងមួយអាទិត្យម្ដងជាប់គ្នាស្បែករបស់គាត់ស្លេកយ៉ាងម៉េចវាសលើសពីការលាបលេទូទៅដល់ទៅ22ដងឯណោះហ្នឹងហើយមុនហ្នឹងគឺគាត់លាបតមាសសុតហ្នឹងហើយស្ដាច់វីតាមីនយើងដាក់លើស្បែកភ្លាមគឺផ្លាច់30ទៅ40%ភ្លាមភ្លាម។